បងប្អូននេះបាទថ្ងៃនេះដែរមានប្រៃដាក់ម្ទេសចឹងមកហើយយើងត្រប់ហើយត្រប់ពងសាច់ហើយត្រប់ស្រួយហើយសក់ហើយពពាយនេះមានរបស់ពិសេសនេះគេញ៉ាំអស់នេះដាក់ពណ៌សទៅល្អគឺទៅមិនមែនចាស់
Baik. Lòng. Apa?